Ok, số tiền ngọc này là dùng về từ lọc mà chụp này bằng tiền đấy. Copy video muốn dùng bạn download ISO Ubuntu thay ấy. Là nếu nhằm năng bằng hai những ngọc này bị được burn từ căn CD có đôi chỉ dùng thua bootable USB đâm bay USB từ install nên là machine xem bàn này chẳng hạn. Ok, hay là cứ dùng từ căn ISO file bây giờ. Đểយើងបាន download ហើយគឺ ISO file ណាក៏ដោយដើម្បី burn ចូល DVD នៅលើ Windows ស្រួលមែនទែនអ្នកនរគ្នាគ្រាន់តែ right click ទៅលើ ISO file មួយហ្នឹងហើយយក burn this image ហើយ start តែម្ដងហើយរើស DVD ឲ្យត្រឹមត្រូវអញ្ចឹងណាប៉ុន្តែដោយសារតែឥឡូវនេះខ្ញុំអត់មាន DVD ទេអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញអ្នកនរគ្នាទេតែវាងាយអញ្ចឹងណាយើងចុច burn មួយជាការស្រេចតែដោយសារឥឡូវយើងអត់មានយើង skip step ហ្នឹងហើយខ្ញុំនឹងទៅបង្ហាញអ្នកនរគ្នារបៀបធ្វើ USB boot វិញម្ដងអូខេអញ្ចឹងយើងទៅកាន់ website របស់ Ubuntu ខ្ញុំនឹងដាក់ link នៅក្នុង description អញ្ចឹងនៅក្នុង Ubuntu គេមានបង្ហាញពីរបៀប burn Ubuntu ហើយក៏ដូចជាដាក់ធ្វើ USB boot ហ្នឹងហើយយើងមើល requirement អញ្ចឹងគឺគេណែនាំឲ្យយើងប្រើកម្មវិធីណា Rufus អូខេហើយ free អញ្ចឹងអ្នកនរគ្នាចុចមកឬក៏ open new link ហ្នឹងមកអ្នកទាំងអស់គ្នាទៅ download កម្មវិធីហ្នឹងអូចុះក្រោមបន្តិចមកនេះយើងយក latest version មកអញ្ចឹងណាចុច download វាមកហើយស៊ីតូចមែនតើតែ1មេអញ្ចឹងលឿនអ៊ីនធឺណិតអូខេបន្ទាប់មកចុចបើកវាមកហើយប្រកាសទៅអ្នកនរគ្នាដាក់ USB ចូលហើយណាអញ្ចឹង yes មកហើយវានឹងបើកកម្មវិធីនឹងមកហើយយើង select ដោយសារខ្ញុំមាន USB តែមួយអញ្ចឹងវា select auto ទៅមកយើងជ្រើសរើស bootable selection របស់យើងគឺយើងយកជាលក្ខណៈខា free dose អូខេបន្ទាប់មកយើង select image របស់យើងមកណាឥឡូវ design image របស់ខ្ញុំគឺនៅក្នុងទីតាំង data របស់ខ្ញុំយើងទៅកាន់ software អ្នកនរគ្នាអាចនៅទីតាំង download អញ្ចឹងទៅដោយសារខ្ញុំយកវាមកដាក់ទីតាំងហ្នឹងហើយខ្ញុំចង់ install server version open អូខេបន្ទាប់មកទៀតយើងរើស MBR នេះសំខាន់គឺត្រូវយើងប្រើ MBR ហើយយើងដាក់ឈ្មោះវាមកដោយសារខ្ញុំដាក់ឈ្មោះនេះ default មកគេដាក់ឲ្យអញ្ចឹងហើយអត់មានអីទេគឺដោយសារតែកម្មវិធីហ្នឹងគឺវា support Ubuntu នឹងស្រេចហើយអញ្ចឹងយើងគ្រាន់តែរើស USB រើស file ISO មកគឺជាការស្រេចហើយយើង start តែម្ដងហើយ yes កន្លែងនេះគឺដោយសារតែវា warn យើងកន្លែងលោវាមាន new version ឬក៏ត្រូវdelete អីចឹងណាអញ្ចឹងយើង yes មកហើយយើង no ក៏វាមកឲ្យទៅដែរអូខេជាការស្រេចហើយយើង write មកតែម្ដងណាយើង write image mode ដោយសារហ្នឹងគឺ recommend ហើយយើងយកអាហ្នឹងតាមគេទៅណាអូខេទៀតមកកន្លែងនេះគឺកន្លែងលោយើងមាន data អីសំខាន់ត្រូវ backup ទុកឲ្យហើយអញ្ចឹងណាពីព្រោះវានឹង destroy នេះ data របស់យើងហើយបើយើងមើល process យើងនឹងឃើញនេះមិញហ្នឹងគឺវាលុប partition បន្ទាប់មកវា clear ចាស់ MBR ចាស់អញ្ចឹងទៅណាយើងមើល process នេះយើងយល់ថាគេធ្វើខ្លះហ្នឹង format ចាប់ផ្ដើម format ចាប់ផ្ដើម write ចាប់ផ្ដើម copy ISO ហើយនេះអញ្ចឹង process កន្លែងនេះនឹងអាចយូរបន្តិចអូខេទៅពី copy ហើយចប់ហើយព្រោះអត់មានអីត្រូវធ្វើច្រើនទេបើយើងធ្វើ manual ក៏មិនខុសគ្នាដែរយើងអាចប្រើតាម CMD បានខ្ញុំនឹងបង្ហាញរបៀបធ្វើ CMD នៅពេលក្រោយទៀតហើយយើងរងចាំវាបន្តិចទៅ copy មិនយូរប៉ុន្មានទេពន្លឿនវីដេអូបន្តិចហើយយើងជួបគ្នានៅពេលដែលវាចប់អូខេអញ្ចឹងរួចជាស្រេចរបៀបធ្វើ USB គឺមានតែប៉ុណ្្នឹងហើយអ្នកនរគ្នាអាចយក USB នឹងទៅប្រើប្រាស់ដើម្បី install នៅលើ machine server
អីជាដើមណាអូខេអញ្ចឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតយើងនឹងចាប់ផ្ដើមរៀនអំពីរបៀប install ប៉ុន្តែខ្ញុំនឹងបង្រៀន install នៅលើ VirtualBoxអូខេ